Man Utd ចង់ឲ្យក្រុម Atletico ត្រឹមខ្ចីជើង Ronaldo តែប៉ុណ្ណោះ Cristiano Ronaldo នៅតែមានបំណងចង់ចែកចែងពីក្រុម Man Utd នៅក្នុងระดับក្លាយនេះខ្សែប្រយុទ្ធសញ្ជាតិព័រទុយហ្គាល់វ័យ37ឆ្នាំមានការផ្សារភ្ជាប់ទៅនឹងក្លឹបធំៗជាច្រើននៅក្នុងតំបន់អឺរ៉ុបក្រៅបង្ហាញតម្រៃថាគេចង់លេងឲ្យក្លឹបដែលមានការប្រកួតប្រជែងនៅក្នុងក្របខ័ណ្ឌ Champions League 2022-2023មានពាក្យចចាំរាមជាច្រើនបានចុះផ្សាយថា Cristiano Ronaldo មានការផ្សារភ្ជាប់ទៅកាន់ក្លឹប Bayern Munich និងតើ Kyiv Chelsea ដោយសារតែក្លឹបទាំងពីរនេះចង់បានកីឡាករមកជួយពង្រឹងនៅក្នុងតំប កតុទៅលោករីតថានហាក់បានអះអាងថាលោកនៅតែត្រូវការម្ចាស់ឲ្យលេខ7រូបនេះ ក៏ប៉ុន្តែស្ថានភាពជាក់ស្ដែងគឺមានភាពស្មុគស្មាញយោងតាមប្រភពពី Daily Mirror បានរាយការណ៍ថា Manchester United មានការបើកចំហឲ្យ Cristiano Ronaldo ចូលចេញក្រោមកិច្ចសន្យាខ្ចីជើងជាមួយនឹងលក្ខខណ្ឌសម្រាប់ខ្សែប្រយុទ្ធរូបនេះបន្តកុងត្រារយៈពេល12ខែបន្ថែមទៀតលក្ខខណ្ឌនេះគឺអាចនឹងសម្រួលឲ្យ Cristiano Ronaldo អាចចូលរួមជាមួយនឹងការប្រកួតប្រជែងពីរង្វាន់ Champions <coughs> League ហើយគេក៏អាចត្រឡប់មកលេងឲ្យក្រុម Manchester United វិញនៅក្នុងរដូវកាល2023-2024ដោយពួកគេរំពឹងថានឹងអាចបានតំណែង Top 4ក្រោយចប់រដូវកាលថ្មីនេះឲ្យប្រភព The Times បានអះអាងថាអត្រេទីកូម៉ាឌ្រីតគឺជាក្លឹបដែលមានព្រៀបជាងគេនៅក្នុងការផ្ទេយកគ្រីស្ទ ியான ូរូណាល់ដូប្រសិនបើពួកគេអាចចម្រាញ់ឲ្យអេនតូនីគ្រីស្មန်ចាចេញបានម៉េណូដេនីអាល់វេសរកក្លឹបបានលេញហើយដេនីអាល់វេសបានចោទហត្ថលេខាផ្ទេទៅកាន់ក្លឹបនៅក្នុងប្រទេសមិចស៊ីកូ Pumas UNAM ដោយមិនមានដំណ라이ផ្ទៃបន្តពីបញ្ចប់កិច្ចសន្យានៃការចូលរួមជាមួយនឹងក្រុមបាស្អេឡូណាខ្សែការពារសញ្ជាតិប្រេស៊ីលវ័យ39ឆ្នាំរូបនេះបានត្រឡប់ទៅចូលរួមជាមួយនឹងក្រុមបាស្អេឡូណាកាលពីខែវិច្ឆិកាឆ្នាំ2021បន្តពីចាស់ចេញពីទឹកដីខេមណូអររយៈពេល5ឆ្នាំទៅចូលរួមជាមួយនឹងក្រុម PSG ក៏ដូចជា Juventus Pumas ដែលជាក្លឹបថ្មីរបស់ Alves គឺមិនធ្លាប់បានជ្នាក់ជាងអេលីកលេកនោះទេចាប់តាំងពីឆ្នាំ2011មកហើយបញ្ចប់រដូវកាល2021-2022នៅក្នុងចំណាត់ថ្នាក់ទី11អេណូសម្រាប់ការរ គាត់រយៈពេល8ឆ្នាំនៅក្រុមបាស្អេឡូណាអាល់វ៉េសធ្លាប់បានឈ្នះជើងឯឡាលីហ្កាចំនួន6លើកនិងឆេមព្យីអនលីក3លើកគេក៏បានបង្ហាញខ្លួនឲ្យក្រុមជម្រើសជាតិប្រេស៊ីលបានចំនួន125ប្រកួតផងដែរហើយរំពឹងថានឹងទទួលបានឱកាសចូលរួមនៅក្នុងព្រឹត្តិការណ៍ FIFA World Cup នៅក្នុងប្រទេសកាតានាចុងឆ្នាំនេះដូចគ្នា។ ដើម្បីជាចង់បន្តរួមរស់ជាមួយនឹងក្រុម Manchester United <laughs> រហូតដល់ជ ուն ីវ៉ាត់ក្រុម Manchester United ទទួលបានការចាប់អារម្មណ៍ច្រើនវិញដំណឹងនៃការចើងចាច់ចេញរបស់ខ្សែប្រយុទ្ធឆ្នាំ Cristiano <laughs> Ronaldo ដែលត្រូវបានគិរីកាតថាចង់ចូលរួមជាមួយនឹងក្លឹបដែលមានកៅអី New Fan Champions League រដូវកាលនេះខ្សែប្រយុទ្ធសញ្ជាតិបព័តីការរូបនេះបានត្រឡប់មកចូលរួមនៅក្នុងទឹកដី Old Trafford ជាលើកទី2នៅក្នុងទីផ្សារដ៏ដ៏កីឡាកររដូវកាលឆ្នាំមុនពីក្រុម Juventus ក៏ប៉ុន្តែដោយសារតែក្រុម Manchester United មិនអាចដណ្ដើមដំណើរ Top 4នៅក្នុងក្របខ័ណ្ឌ Premier League បានកាលពីរដូវកាលចាស់ទើបគេចង់ចាច់ចេញ ជាលើកទី2ដែរដោយលែកនាងចំទីដេវីតឌីហ្គាដែលជាតួអង្គដ៏សំខាន់មួយរូបនៅក្នុងក្រុមបៃសាក់ក្រុមក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះបានបង្ហាញភាពក្តីភាពរបស់ខ្លួនដ៏មានកម្រងបន្តលេងនៅក្នុងទឹកដីអ៊ុលត្រាហ្វតជាច្រើនឆ្នាំបន្តទៀតកីឡាករសញ្ជាតិអេស្ប៉ាញរូបនេះបានបង្ហាញខ្លួន487ប្រកួតសម្រាប់ក្រុមនៃលីកកម្ពុជារបស់អង់គ្លេសមួយនេះនៅក្នុងរយៈពេល11រដូវកាលហើយគេចង់បន្តលេងឲ្យក្រុម Manchester United ជាច្រើនប្រកួតតទៅមុខទៀតឌីហ្គាបាននិយាយថាការលេងឲ្យក្រុម Manchester United គឺជារឿង ជួយបំផុសតាមដែលក្លឹបត្រូវការខ្ញុំមិនតន់បាននិយាយជាមួយនឹងនរណាម្នាក់ឡើយក៏ប៉ុន្តែខ្ញុំចង់នៅទីនេះជាច្រើនឆ្នាំទៀតខ្ញុំមានអារម្មណ៍ល្អនៅទីនេះវាគឺជាអតិភិមនិងជាកិត្តិយសដែលបានមកកាន់ទីនេះក៏ដូចជាក្លឹបមួយនេះវាគឺជារឿងដែលល្អបំផុតនៅក្នុងជីវិតរបស់ខ្ញុំដើម្បីជាផ្នែកមួយនៃក្លឹបមួយនេះ មូលហេតុដែលខ្សែការពារគូលីបៃលីរបស់បង់បាសេឡូណាហើយទៅចូលរួមជាមួយនឹងក្រុមឆែលស៊ីប្រធានក្លឹបណាប៉ូលីគឺលោកល ොර ិនទីសបានបង្ហើបអំពីមូលហេតុដែលខ្សែការពាររបស់ក្លឹបរបស់លោកគឺគូលីបៃលីមិនផ្លាស់ទៅចូលរួមជាមួយនឹងក្រុមបាសេឡូណាក្លឹបអេស្ប៉ាញមានការចាប់អារម្មណ៍នៅក្នុងការផ្ទែយកខ្សែការពារកុនដាល់វ័យ31ឆ្នាំរូបនេះក៏ប៉ុន្តែទីបំផុតគេទៅចូលរួមជាមួយនឹងក្រុមតូខីឆែលស៊ីនៅក្នុងតម្លៃ40លានអឺរ៉ូប្រធានក្លឹបណាប៉ូលីបាននិយាយថាលោកចង់ឲ្យគូលីបៃលីនៅបន្តក៏ប៉ុន្តែ 7រដូវកាលលោកបាននិយាយថាខ្ញុំចង់ឲ្យគូលីបាលីចាចចេញព្រោះគាត់បានសំចាចចេញបាសេឡូណាបានជូនមកក៏ប៉ុន្តែពួកគេមិនមានលុយព្រោះពួកគេជាប់បំណុលបន្តមកឆែលស៊ីបានបោះចំហ៊ានទៅមុខហើយយើងមិនអាចនិយាយថាទេសម្រាប់នរណាម្នាក់ដូចជាគូលីបាលីឡើយទោះបីជាការពិតខ្ញុំបានព្យាយាមអស់គ្រប់មធ្យោបាយដែលអាចធ្វើទៅបានដើម្បីឲ្យគេបន្តនៅដោយបានផ្ដល់ប្រាក់ឈ្នួល1ឆ្នាំប្រហូតដល់ទៅ6លានអឺរ៉ូក៏ប៉ុន្តែប្រសិនបើកីឡាករណាម្នាក់ចង់មានប័ណ្ណពិសោធន៍ថ្មីនៅក្លឹបលីកកម្ពុជាដ៏ធ គាត់បានផ្ដោតឲ្យអ្នកនិងมันធ្វើឲ្យមានការលំបាកនោះទេ អៅរបស់ Dibaala បំបែកកំណត់ត្រារបស់ Cristiano Ronaldo ហើយ Cristiano Ronaldo អំឡុងរដូវក្តៅ2018បានផ្លាស់ចេញពីក្រុម Real Madrid ទៅកាន់ក្រុម Juventus ហើយពេលនោះបានបង្កើតភាពភ្ញាក់ផ្អើលទាំងឲ្យសន្ទុះអ្នកគントរ៉ូលស្រម្រឹកទៅទិញអាវដែលមានឈ្មោះ Cristiano Ronaldo និងលេខ7ដោយទឹកបាក់ទំនោបតែយ៉ាងណាតួលេខនៃកំណត់ត្រាមួយនេះត្រូវបានកីឡាករមួយរូបផ្សេងទៀតបានបំបាច់ហើយនោះគឺសមាជិកនៃក្រុម AS Roma កីឡាករ Paulo Di Ballo ដែលជាអតីតកូនក្រុមរបស់ក្រុម செல் បង្កង់ដែរតែក្រោយចប់ក ontract ក៏សម្រេចដែរចេញនៅក្នុងលេខខាងគ្មានដំណ័យទេតាជួយ រួមជាមួយនឹងក្លឹបដែលដឹកនាំដោយលោក Special One Jose Mourinho បើយើងទៅតាមសារព័ត៌មាន Corriere dello Sport បានចុះផ្សាយថាអ াউ មានឈ្មោះ Dibala នឹងលេខ21គឺជាលេខថ្មីរបស់កីឡាកររូបនេះគឺមានសន្ទុះលក់ចេញយ៉ាងច្រើនលើសល្បប់រយៈពេល24ម៉ោងដំបូងនៃការប្រកាសលក់របស់ក្លឹបហ ਾਇ ក៏នាំឲ្យទួលលេខបាននាំយកឈ្នះទៅលើកំណត់ត្រាលក់អាវរបស់ Cristiano Ronaldo ផងដែរយ៉ាងណាប្រភពគឺមិនទាន់បង្ហើបច្បាស់ថាទួលលេខនៃការលក់មានប្រមាណសែនឬលានអាវឡើយគួរបញ្ជាក់ផងថាតម្លៃអាវ Dibala ដែរអាចមានចន្លោះពី100 ដុល្លារដែលឡៃឌីម៉ាឡាក៏មានឱកាសទទួលបានអាវលេខ10ដែលជាអតីតអាចារ្យនៃវិរៈបុរៈ Francisco Totti <laughs> ផងដែរកីឡាករប៉ាដៃសែតឲ្យគិតថាពេលវេលាគឺមិនតន់សាសំនឹងចង់បង្ហាញការគោរពដល់អតីតជាងចាស់សញ្ជាតិអ៊ីតាលីរូបនេះទៅសម្ព្រងចាំរហូតដល់ពេលក្រោយសុំសម្រាប់ចិត្តសាស្ត្រជាតិថ្មីឲ្យពេលនេះក៏រៀបរៀងនឹងការប្រើប្រាស់អាវលេខ21ជាង Atletico Madrid ចង់បញ្ចេញ Cristiano Ronaldo ដើម្បីយក Ronaldo Cristiano Ronaldo បើតាមដំណឹងចុងក្រោយនៅតែចាំឧត្មឺស្ថានការរវាងក្លឹប Atletico Madrid ទៀតតែប៉ុណ្ណោះខណៈពេលដែលលើយទីផ្សារដាល់ទោក៏នឹងបើកទ្វារត្រឹមរយៈពេលមួយសប្តាហ៍ទៀតកន្លងទៅថ្មីៗក៏មានការជជែកថាក្លឹបអាណាព្យាបាល Manchester United យល់ព្រមបើកផ្លូវឲ្យ Cristiano Ronaldo ដើចេញទៅបានតែត្រឹមលក្ខខណ្ឌជាច្រើនតែប៉ុណ្ណោះតាមប្រភពសារព័ត៌មាន The Times បានឲ្យដឹងថាខាងភាគីក្លឹបដែលដឹកនាំដោយលោក Diego Samane ក៏កាន់តែចង់ឲ្យការប្តេជ្ញាចោល Cristiano Ronaldo កាត់ឡើងបានទៅដែរ តែมันមានចំណោះលើការចំណាយថ្លៃបុ្លកកម្មដូច្នោះហើយការ ចង់ផ្ទៃចេញកីឡាករអានតូនីគ្រីស្មန်មុនផុតកង់ត្រាក់ចៃជើងពីក្លឹបបាសេឡូណាគួរបញ្ជាក់ព័ត៌មានថាតាមសព្វលិភកីឡាករសញ្ជាតិបារាំងត្រូវជួយជើងអុយក្រមអាទ្លេទីកូម៉ាឌ្រីតមួយរដូវកាលទីតែឥឡូវនេះគឺចង់ជ្រេចេញមុនបើករដូវកាលថ្មីតែម្ដងក៏ដោយសារតែទំហំនៃការចំណាយថ្លៃពលកម្មបិញយករណាល់ដូបន្ថែមទៀតនោះប្រកាសជានឹងលម្អរច្បាប់ជាជាមិនខានដូចនេះមានតែដកគ្រីស្មန်ចេញទៅអាចសល់ចន្លោះយកកីឡាករសញ្ជាតិប៉ូទិកាល់រ បន្តជួយជើងលេងនៅក្នុងពានរង្វាន់អឺរ៉ុប UEFA Champions League ដោយការចង់បានជិះជាងការលេងពានលំដាប់ទី2 Europa League នៅក្នុងក្លឹបអនាគតបាល់ក្រុម Manchester United ។ Liverpool នឹងឈរក្រោមក្លបចំនួនពីរនៅក្នុងក្របខ័ណ្ឌ Premier League នេះចំទី Ben Foster របស់ក្រុម Watford បានបង្ហាញការចេចាកឋានក្លបពីរនឹងអាចបញ្ចប់ចំណាត់ថ្នាក់ឈរពីលើក្រុមហងក្រុម Liverpool នៅក្នុងក្របខ័ណ្ឌ Premier League សម្រាប់រដូវកាលក្រោយនេះខណៈដែលរូបគេថែមទាំងមានអារម្មណ៍ថាក្រុមរបស់លោក Joachim Klopp អាចនឹងនឹកនារដល់ខ្សែប្រយុទ្ធ Sadio Mané ដែលបានផ្ទេតែចូលរួមជាមួយនឹងក្រុម Bayern Munich ទៀតផងតែទោះជាយ៉ាងណាក៏ដោយកាលពីរដូវកាលមុន Foster បានធ្វើការទូទាយខុសរួចម្ដងទៅហើយបន្តពីគេបាននិយាយថា Liverpool នឹងអាចជាប់ត្រឹមចំណាត់ថ្នាក់លេខ4 ទៅវិញពួកគេបានចាប់នៅក្នុងចំណាត់ថ្នាក់ទី2ដោយតាមពីក្រោយក្រុមជើងឯក Manchester City ត្រឹមតែមួយពិន្ទុដោយឡែកសម្រាប់រដូវកាលក្រោយនេះវិញកីឡាករកូវី39ឆ្នាំរូបនេះបានបង្ហាញការជឿជាក់ថា Manchester City និង Chelsea និងក្លាញ់ជាក្រុមដែលអល្អជាងគេហើយអាចបញ្ចប់ចំណាត់ថ្នាក់លើ Liverpool នៅក្នុងក្របខ័ណ្ឌ Premier League លើពីនេះទៅទៀត Foster ក៏បាននិយាយថាខ្ញុំគិតថាវាគឺមានភាពយល់ច្រឡំតិចតួចនៅពេលដែលបានដាក់ឲ្យពួកគេនៅក្នុងចំណាត់ថ្នាក់លេខ4កាលពីរដូវកាលមុនក៏ប៉ុន្តែសម្រាប់រដូវកាលក្រោយនេះខ្ញុំនឹងដាក់ពួកគេជាចំណាត់ថ្នាក់ទី ដែលល្អជាងលីវើពូលនៅក្នុងឆ្នាំនេះ ក្រុម PSG បញ្ជាក់អំពីអនាគតរបស់ Kylian Mbappé កាលពីឆ្នាំមុន Kylian Mbappé និង Donnarumma បានប្រជែងគ្នាសម្រាប់ការទទួលយកឱកាសនៅក្នុងការលេងជម្រើសដំបងរបស់ក្រុម PSG ក្រុមដែលដឹកនាំរបស់លោក Pochettino មុនបានចាប់រដូវកាលគ្រូបង្វឹកក្រុម PSG បានជ្រើសរើសអ្នកចាំទីអ៊ីតាលីនៅក្នុងការប្រកួតសំខាន់សំខាន់ដែលនៅសល់ខណៈដែល Mbappé ត្រូវអង្គុយនៅក្នុងកៅអីបម្រុងក្លឹបលីកកំពូលរបស់បារាំងមួយនេះបច្ចុប្បន្នបានជ័យផ្តលើគ្នាជាមួយនឹងលោក Pochettino ហើយបានតែងតាំងលោក Christophe Galtier គឺជាអ្នកຈັດការទីតីថ្មីអមឡងសនសិទ្ធសាព័ត៌មានអ្នកຈັດការទីតី ជាតិបារាំងរូបនេះបានបញ្ជាក់ថាលោកនឹងមិនឆ្លាសអ្នកចាំទីទៀតនោះទេនៅក្នុងរដូវកាលថ្មីហៃណាវ៉ាសកូមិនត្រូវបានបញ្ចូលឈ្មោះនឹងក្នុងការប្រកួតមិត្តភាពនោះដែរ PSG បានយកឈ្នះ Kawasaki នៅក្នុងប្រទេសជប៉ុនពីតំណួយហៃលោក Garcia ក៏បានបញ្ចូលថាបញ្ហានោះគឺការទទួលបាននេតិលេងក៏ប៉ុន្តែណាវ៉ាសបានបង្ហាញខ្លួននៅក្នុងការប្រកួតជាមួយនឹងក្រុម Eurowave Red នៅក្នុងការប្រកួតបន្ទាប់កាលពីថ្ងៃសៅរ៍កន្លងទៅនេតិចាំទីសញ្ជាតិកូស្តារីការូបនេះត្រូវបានបដិសេធនៅក្នុងតង់ទី2ដែល PSG ទទួលបានជ័យជំនះបីទល់នឹង0ទៅលើក្រុម លោក Galciaco បានដឹងអំពីការខកចិត្តរបស់ Killer Navas ដែលលោកបាននិយាយថាខ្ញុំនឹងថា Navas គឺមានភាពខកចិត្តព្រោះតែស្ថានភាពនេះក៏ប៉ុន្តែខ្ញុំទទួលចិត្តគេគឺជាអ្នកចំទីទី2របស់ខ្ញុំដូចនេះមានន័យថាដូណារូម៉ានិងលេងជាអ្នកចំទីដៃទី1របស់ក្រុម PSG ដ៏រាប់ណាលោក Galciaco កាន់តូនេទីជាអ្នកចាត់ការទូទៅរបស់ក្លឹប Navas កំពុងស្វែងរកមិត្តជួយដើម្បីចាក់ចេញពីក្លឹបបារាំងមួយនេះមុនទីផ្សារដ៏ដូចកីឡាករត្រូវបានបិទវា ហ៊ុនតាម្នាក់នឹងស្ដែងក្រោយបើសិនជាចាចេញថ្មីថ្មីនេះគ្រូបង្វឹកលោក Thomas Tuchel បានសារភាពថាលោកកំពុងព្យាយាមហាមខត់តារារបស់ក្រុមតៅខី Chelsea មួយរូបជំវិញការផ្ទេរចេញពីក្រុមតៅខី Chelsea ដោយមើលឃើញថាក្លឹបតៅខី Chelsea គឺមិនទាន់បានចាត់តុកកីឡាករសំខាន់នោះឡើយពលគឺគ្រាន់តែជាកីឡាករជម្រើសបំរងសម្រាប់ពួកគេតែប៉ុណ្ណោះជាស្ដែងក្លឹប Barcelona ត្រូវបាននិយាយការថាកំពុងព្យាយាមធ្វើការចចហត្ថលេខាទៅលើខ្សែការពារ Cesar Azpilicueta នៅក្នុងពេលកន្លងមកនេះដោយពួកគេសង្ឃឹមថានឹងអាចចចហត្ថលេខាលើ ករណីនេះក៏ប៉ុន្តែយ៉ាងណាក៏ដោយដោយសារតែនសល់លេខាននៅក្នុងក្រុមត្រាណូមានន័យថាកីឡាករសញ្ជាតិអេស្ប៉ាញរូបនេះមានសិទ្ធិនៅក្នុងការបន្តជាមួយនឹងក្រុមតោកេឆាសស៊ីមួយរដូវកាលទៀតដែលជាហេតុធ្វើឲ្យមានការទេរបស់ក្រុមបាសេឡូណាជាប់គៀងក៏ប៉ុន្តែលោកធូម៉ាទីឆែលបាននិយាយទៅកាន់ប្រព័ន្ធសព្វផ្សាយនៅក្នុងសហរដ្ឋអាមេរិកថាលោកមិនចង់ឲ្យកីឡាកររូបនេះផ្ទេទៅចូលរួមនៅក្នុងទឹកដីអេស្ប៉ាញនោះឡើយខណៈដែលលោកកម្ពុងមានភារកិច្ចទន់ត្រមចំពោះវិធីសាស្ត្ររបស់ក្លឹបឡាលីហ្ការចុំវិញការចង់ចោលហត្ថលេខាលើប្រ ជំនវិញអនាគតរបស់គាត់វាអាចជាជំនួយដល់ពិបាកបន្ទេជព្រោះតែมันអាចផ្ដល់ឲ្យគាត់នៅអ្វីដែលគាត់ចង់បាននោះទេគាត់បន្តនៅក្នុងក្រុមរបស់យើងគាត់តែងតែជាគណៈកោដដ៏ល្អនិងសំខាន់ស្របពេលដែលទៅកាន់ក្រុមភាសាពួកគេប្រហែលជាមិនមើលឃើញគាត់គឺស្ថិតនៅក្នុងកម្រិតនោះហើយ